bài bóng đá chúng ta bóng bao nhiêu để số tiền được lo nghiệp của đấy và cũng có hay chúng ta thao ra là lịch từ mua và cũng có một đội chơi của ta ជាប្រតិភពដែលនោះតែមានអាយុ
35ឆ្នាំ35ឆ្នាំហើយត្រូវរួមនៅស្រុកអង្គរនេះ14ឆ្នាំសិនហើយគណៈបកមាន2មួយគឺគណៈបកសាធារណរដ្ឋពិភពលោកកែដែលមានរូបសញ្ញាជាតំរីណាគឺតំរីហើយគណៈបកមួយទៀតគឺគណៈបកដេម៉ូក្រាតឬគណៈបកជាតតៃដែលមានរូបសញ្ញាឬប្រចាំបកគឺសាធារណហើយគណៈបកជាតតៃគឺប្រើពណ៌ខៀវជានិមិត្តរូបរបស់គណៈបកគណៈបកសាធារណរដ្ឋគេប្រើពណ៌ក្រហមជានិមិត្តរូបណាហើយគេរៀបចំ National Convention ហើយបានឃើញថាស្រុកកម្ពុជាមានបេក្ខជនចូលជាជាតិរដូវនេះ17នាក់ហើយគេពិភាក្សាពីប្រធានទៅជំរុញទៅនៅសំ1ហើយខាងគណៈបកសាធារណរដ្ឋនោះគេហៅថា National Convention ដល់គណៈបកដេម៉ូក្រាតប្រជាធិបតេយ្យនេះគេហៅថាCaucus ពាក្យប្រាថុធ្លាពួកខាងស្វេនិយមប្រើពាក្យ Caucus ពួកស្ដាំនិយមប្រើពាក្យ Conventions ដែលយើងបកប្រែខ្លះហៅថាជាមហាសន្និបាតមហាសន្និបាតសម្បត្តិពាក្យក៏ការគាត់នេះដែរហើយខាង Primary and Caucus នោះពីរូបនិយាយខាងគេតែនេះជំរុញទៅដល់សំណាក់រួចហើយខាងគណៈបកនេះគេបោះឆ្នោតឬបែកជួនប្រទេសតៃនេះតែឲ្យឈ្មោះឈ្មោះបោះឆ្នោតហើយការបោះឆ្នោតនោះដែលខុសពីភពលោកទាំងមូលហើយដល់ស្មោះស្ម័គ្រហើយដល់បាក់ពួក founding fathers ពួកអ្នកដែលបង្កើតប្រកាស declare independence ប្រកាសឯករាជ្យហ្នឹងដូចជាលោកដល់ដើម្បីបានជាប្រសិនហ្នឹងតាមក៏បានទៅជាប្រធានជាប់ឆ្នោតជាទីទី3801ដល់1809ហ្នឹងពួកអស់ហ្នឹងគឺជាសកលអ្នកប្រាជ្ញហើយដល់ហើយពួកនោះសិតពួកមកពីអង់គ្លេសតែនិយាយគ្នាហ្នឹង43ហ្នឹងវាប្រឹងហ្នឹងពួកនោះពួកមកពីអង់គ្លេសជនជាតិអង់គ្លេសហើយពួកហ្នឹងគេសាស្ត្រាមើលអ្នកប្រាជ្ញជាច្រើនអង់គ្លេសដែលពិសេសសេតាមពីពួកទស្សនៈទូលេតូអារីស្ទូលីយ៉ាងណោះអឺឡុកនេះតែពួកហ្វាន់នីវ៉ាដែលយើងអូរ៉េបូវីរេបរបស់យើងនេះនាមអ្នកប្រកែនេះមាន6 7 8 9អ្នកប៉ុណ្្នឹងទេគឺសិក្សាប្រវត្តិរបស់បារាំងសិក្សាប្រវត្តិរបស់អង់គ្លេសសិក្សាប្រវត្តិសិក្សាអីហើយបើយើងដឹងខ្លះពីរឿងបដិវត្តិបារាំង Revolution បារាំង Louis XIV នោះដែលបដិវត្តិលើកាត់កោស្ដេចបារាំងមួយគេនោះចំណងណាប់អូតផងទីពួកដូច្នេះពួក Founding Father យើងនោះគាត់សិក្សាឃើញកំហុសបារាំងដូចចេះកំហុសអង់គ្លេសដូចចេះកំហុសអាល្លឺម៉ង់ដូចចេះកំហុសស្ដេចស្ពេនវិញចេះកំហុសតែនេះចេះជាដល់យើងយកអត់មានស្ដេចថាអត់មានស្ដេចដូច្នេះអត់មានស្ដេចវាជានិយមទេត្រូវតែបោះឆ្នោតហើយបោះឆ្នោតបោះពីម៉ាដូច្នេះតែពិបាកហើយនឹងពិបាក concentration ហើយវាស្រួលគេចែកការបោះឆ្នោតនោះឥឡូវពីហោចយើងមិនមែនចង់ជាប្រជាធិបតេយ្យពេញលេញទេឥឡូវនេះប្រជាធិបតេយ្យពេញលេញបែបនេះប្រមាណឆ្នាំឃើញនៅអេស៊ីជាជន90លាននាក់ជាងបោះឆ្នោតបោះឆ្នោតទៅ90លាននាក់ជាងសត្វពួកមូស្លីមទាំងអស់ជនជាតិគេទាំងអស់ដល់បោះឆ្នោតទៀតយកប្រជាធិបតេយ្យមួយដែរអ្នកការសាសនាមូស្លីមហ្នឹងតាមដែរប្រតិភូយេសអេស៊ីណាណាតោះនេះបងដល់បោះទៅគាត់និយមសាសនាមូស្លីមគាត់ខ្លាំងគាត់ដឹកនាំរបៀបជាសាសនាសង្គ្រប់យកសាសនាតាំងរបស់យកដល់ពួកអ្នកដែលមិនងងតាមគាត់តាំងទៅងើបមកអបឆានបកកម្មនៅអេស៊ីហ្នឹងគេ
ាថាអូយប្រទេសកំពុងទៀតមិនមែនតែទីជាពេលជោគីឥឡូវកំពុងដើរទៅណាទៅតែជោគីដូច្នេះបើសិនជាមន្តភិកច្រើនអស់ទាំងអស់នេះបោះអបទីតបែងមួយជាប់តបទីតបែងក៏អំណាចកាអានដូច្នេះអំណាចកាជាទី